IZE! What the fuck? ហើយស្ពតហ្វាយជាតិថ្មីជាតិក្រូចអាយទឹកផ្លែឈើជូរនិងទឹកប្រសិទ្ធកម្ពុជាសម្រាប់អភិវិពីនិងទទួលបានសញ្ញាឆ្នោតសងសម្ដាន